បាទសួស្តីបងប្អូនបាទគ្រប់សាប់ពីទឹកកន្លះមេដែកមួយជាន់បាទមានស្តុកធម្មតាអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការបាទអាចតាក់ទងមកបានបាទបានមានស្តុកស៊េរីនេះគឺយើងមានតិចចុចបាទសងខាងបាទកឡោតវា4មានន័យតិចសងខាងកឡោតអញ្ចឹងងាយស្រួលនៅក្នុងការតភ្ជាប់បាទហើយតើតមកកម្លាំងវា1000វ៉ាត់បាទដូចស៊េរីមុនដែរប៉ុន្តែគាត់អានេះយើងអត់មានធ្នេទេគឺខ្មៅក្រឹបតែម្ដង1000វ៉ាត់ហើយបងប្អូនអាចលេងជាមួយនឹង ampli D100 ម៉ាស៊ីនធំឬក៏ D 300ម៉ាស៊ីនធំបាទគឺលេងបាន D 900ក៏បងប្អូនលេងបានដែរឬក៏ពពួក ZK MT 21 TB 21បងប្អូនលេងមកគ្រាប់គឺថាអេមតែម្ដងអញ្ចឹងសម្រាប់អឺមួយមួយដែលត្រូវការបាទ chat មកបាទតម្លៃធូរថ្លៃទេស៊េរីនេះបាទមានដាច់តែមួយជាន់ទេអញ្ចឹងតម្លៃវាក៏ធូរថ្លៃតាមនឹងហើយតែទៅមួយកម្លាំងបុកបាសវាគឺធ្ងន់បាទអេមល្អមែនតើបាទអញ្ចឹងត្រូវការបាទ chat មកអរគុណ។